សម្រាប់ជួយជនរងគ្រោះសូមបកគម្រោងប្រសិទ្ធភាពលើកកម្ពស់ឯងយើងទៅបាទជ្រាមជ្រាមហុំដបោឡានគេហើយ
អូខេសំខាន់ទៅទៅស្អាតស្អាតអូខេអូមៃគូរងយ៉ារបស់តាមរបស់ទៀតតាមរបស់ចាប់មកចាប់មកចាប់មកអូខេអញ្ចឹងទៀតសំខាន់ទៀតជិះយកសំខាន់ទៀតគ្នាទៅបាទលោកពូជីកកង់បាទស្រឡាញ់សុខជាតិដើម្បីនាំមកការផ្លាស់ប្ដូរគាត់បានជីកកង់តែម្ដងគឺយើងគិតទៅជីករាប់រយជា10គីឡូជាងដែរអញ្ចឹងឥឡូវនេះគាត់កំពុងតែធ្វើដំណើរការហាយគួនគុសនាគណៈបកសុខជាតិបាទឥឡូវនេះក្បួនដង្ហែរបស់យុវជនយុវនារីគណៈបកសង្គ្រោះជាតិបានខិតមកចូលដល់បូរីបូរីកម្មកោហើយសង្គ្រោះជាតិត្រូវតែដូរដូរមិនដូរអូឡាបាទយុវជនសង្គ្រោះជាតិបាទស្រឡាញ់សង្គ្រោះជាតិចង់មានការផ្លាស់ប្ដូរឥឡូវនេះគាត់កំពុងតែធ្វើដំណើរឃោសនាគាត់អត់មានម៉ូតូគេទេគឺគាត់ជិះកង់ប៉ុន្តែគាត់ថាទោះបីជាហត់យ៉ាងណាក្ដីគាត់នៅតែបន្តការហាយក្បួនឃោសនារបស់ឆ្នោតដែលនឹងត្រូវឃោសនារបស់ឆ្នោតនៅថ្ងៃទី4បាទខែមីនាឆ្នាំ2017ខាងមុខនេះហើយអញ្ចឹងយុវជនសង្គ្រោះជាតិបាទគឺគាត់ខិតខំដើម្បីបន្តការជិះកង់ប្រាប់អាគុតណានៅក្នុងអាណត្តិនេះហើយគាត់នឹងមានការផ្លាស់ប្ដូរសូមទ្រាំទ្រដល់យុវជនប្រជាជាតិដែលកំពុងជិះកង់មកបាទទីពលទៅទៅចូលជាតិបងបាទបាទទៅទៅឲ្យផ្លូវឡានមកណាសូមទៅជាតិបងទៅជាតិ
បាទយុវជនសង្គ្រោះជាតិបាទស្រឡាញ់សង្គ្រោះជាតិចង់មានការផ្លាស់ប្ដូរឥឡូវនេះគាត់កំពុងតែធ្វើដំណើរឃោសនាគាត់អត់មានម៉ូតូគេទេគឺគាត់ជិះកង់ប៉ុន្តែគាត់ថាទោះបីជាហត់យ៉ាងណាក្ដីគាត់នៅតែបន្តការហែក្បួនឃោសនាបោះឆ្នោតដែលនឹងត្រូវឃោសនាបោះឆ្នោតនៅថ្ងៃទី4បាទខែមីនាឆ្នាំ2017ខាងមុខនេះហើយអញ្ចឹងយុវជនសង្គ្រោះជាតិបាទគឺគាត់ខិតខំដើម្បីបន្តការជិះកង់ខ្លួនណានៅក្នុងអាណត្តិនេះហើយគាត់នឹងមានការផ្លាស់ប្ដូរជុំទ្រាំទ្រដល់យុវជនសង្គ្រោះជាតិដែលកំពុងជិះកង់ផងបាទតន្ត្រជាតិជាយោតន្ត្រជាតិគ្នាទៅបាទលោកគូជិះកង់បាទស្រឡាញ់សង្គ្រោះជាតិដើម្បីនាំមកការផ្លាស់ប្ដូរគាត់បានជិះកង់តែម្ដងគឺយើងគិតទៅជិះរាប់រយជា10គីឡូជាងដែរអញ្ចឹងឥឡូវនេះគាត់កំពុងតែធ្វើដំណើរការហាយគួនគោសនាគណៈបកសង្គ្រោះជាតិបាទ